ព្រះបរមរាជវាំងម៉ាឡេស៊ីតាមរយៈសេចក្តីថ្លែងការណ៍មួយឲ្យដឹងថាព្រះមហាក្សត្រអាល់ស៊ុលតង់អាប់ឌុលឡានៅថ្ងៃអង្គារទី12ខែមករាឆ្នាំ2026បានសម្រេចប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្នដើម្បីទប់ស្កាត់ការរីករាលដាលវីរុសកូវីដ-19ក្នុងសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាម៉ាឡេស៊ីនឹងសម្រេចដាក់ប្រទេសក្នុងគ្រាអាសន្ន រហូតដល់ថ្ងៃទី1ខែសីហាឆ្នាំ2026ឬក៏អាចបន្ថយពេលឲ្យខ្លីជាងនេះអាស្រ័យលើស្ថានភាពនៃការរីត្បាតរបស់វីរុសសកលមួយនេះការសម្រេចដាក់ប្រទេសក្នុងគ្រាអាសន្នរបស់ព្រះមហាក្សត្រម៉ាឡេស៊ីធ្វើឡើងបន្ទាប់ពីព្រះអង្គម្ចាស់ស៊ុលតង់អាប់ឌុលឡាបានជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីមូហ៊ីយីឌិនយ៉ាស៊ីននៅថ្ងៃទី11ខែមករាឆ្នាំ2026 ក្រោយទទួលបានរបាយការណ៍សង្ខេបពីលោកនាយករដ្ឋមន្ត្រីមូហ៊ីយីឌិនយ៉ាស៊ីនរួចព្រះអង្គម្ចាស់អាប់ឌុលឡាបានកត់សម្គាល់ថាស្ថានភាពនៃការរីត្បាតរបស់វីរុសកូវីដ-19នៅម៉ាឡេស៊ីគឺស្ថិតនៅក្នុងកម្រិតមួយធ្ងន់ធ្ងរនិងចាំបាច់ត្រូវប្រើប្រាស់វិធានការដាក់ប្រទេសក្នុងគ្រាអាសន្នដោយផ្អែកលើប្រកាសមួយមាត្រា150នៃរដ្ឋធម្មនុញ្ញរបស់ម៉ាឡេស៊ី មាត្រា150នៃរដ្ឋធម្មនុញ្ញម៉ាឡេស៊ីចែងថាព្រះមហាក្សត្រអាចសម្រេចដាក់ប្រទេសក្នុងគ្រាអាសន្នដោយយោងតាមយោបល់គ្រប់គ្រងរបស់នាយករដ្ឋមន្ត្រីដោយសារតែមានបញ្ហាធ្ងន់ធ្ងរនិងអាចធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសេដ្ឋកិច្ចឬសណ្ដាប់ធ្នាប់សាធារណៈរបស់ប្រទេស យ៉ាងណាក៏ដោយមុននឹងឈានដល់ការដាក់ប្រទេសក្នុងគ្រាអាសន្នជាផ្លូវការព្រះមហាក្សត្រម៉ាឡេស៊ីព្រះអង្គអាល់ស៊ុលតង់អាប់ឌុលឡាកាលពីខែតុលាធ្លាប់បានបដិសេធសំណើរបស់លោកនាយករដ្ឋមន្ត្រីមូហ៊ីយីឌិនយ៉ាស៊ីនម្ដងរួចមកហើយដោយកាលនោះព្រះអង្គម្ចាស់អាប់ឌុលឡាមានបន្ទូលថាមិនចាំបាច់ប្រកាសអំពីស្ថានភាពអាសន្ននៅប្រទេសម៉ាឡេស៊ីនោះទេប៉ុន្តែនៅថ្ងៃទី12មករានេះព្រះអង្គម្ចាស់អាប់ឌុលឡាន
ក្រុមហ៊ុនសាធារណៈសុខភាពកម្ពុជាបានប្រកាសថាក្នុងចំណោមអ្នកឆ្លងវីរុសកូវីដ-19មាន 1,295នាក់ក្នុងនោះស្លាប់565នាក់និងអ្នកជំងឺព្យាបាលជាសះស្បើយឡើងវិញជិត11នាក់ ដោយឡែកសម្រាប់ទួលលេខអ្នកឆ្លងវីរុសកូវីដ-19 សរុបទូទាំងពិភពលោកវិញមានជាង91លាននាក់ក្នុងនោះស្លាប់ជិត2លាននាក់និងអ្នកជាសះស្បើយឡើងវិញជាង65លាននាក់